Mm-hmm.
ตัวยมตกมาคายได้อันนายอดเลยผมข้อพิญยมข้อพิญยมสมใบแต่จงพลิกบริคอนยอดเพ่มาตายแต่ยอดThank you.
តោខ្ញុំទុកមួយខែទេអត់ណាយកដែរព្រោះខុសពីខ្ញុំខុសពីខ្ញុំសុំបីតាពីមុខមករីខតដល់ចាក់ចំផ្លិចបាត់រីខតអារម្មណ៍ទៅខតនៅនោះនឹងមិនតោទុកផ្លូវចោលញ៉ាប់ពេកមិនទៅឲ្យទៅយកThank you.
តោខ្ញុំទុកមួយខែទេអត់ណាយកដែរព្រោះខុសពីខ្ញុំខុសពីខ្ញុំសុំបីតាពីមុខមករីខតដល់ចាក់ដល់ចាក់អើយចង់ផ្លិចប័ណ្ណរីខតអារមតែខតនៅនោះនឹងតោទុកព្រៃចោលញ៉ាំពេកមិនតើទៅយកThank you.
តោខ្ញុំទុកមួយខែទេអត់ណាយកដែរព្រោះខុសពីខ្ញុំខុសពីខ្ញុំសុំបីតាពីមុខមករីខតដល់ចាក់ដល់ចាក់ហើយចង់ផ្លេចប័ណ្ណរីខតអារម្មណ៍ទៅខតនៅនោះហ្នឹងមិនតោទុកមួយខែចោលញ៉ាំពេកមិនទៅហើយទៅយក